ជាឱកាសវិសេសវិសាលបានមកសម្ដែងពធជាមួយព្រះអង្គគ្រូក្នុងកម្មវិធីបុណ្យចម្រើនបជនញាតិញោមទាំងអស់សិតតែចង់បានអាយុវែងហើយមិនចង់បានត្រឹមតែអាយុវែងទេចង់បានអីមួយទៀតញាតិញោមណាអាយុ90 100លេខដេកលើខែរហូតអីចឹងអត់យកទេញោមណាឡើងហើយអញាតិញោមខ្លះថាអូចង់បានអាយុវែងធ្វើម៉េចឲ្យងាប់ស្រួលក៏យកដែរលែនដឹកគុណម្អងនៅវត្តខ្ញុំកណាអាត្មាភាពជាមួយឈ្មោះពនាមនៅហៃឡុនចាស់ហើយប៉ិនលោកឲ្យតែពីណាឈឺលោកទៅតែមើលតែអង្គហ្នឹងលោក volunteer ជួយហ្មងណាលោកថាអូយឃើញគេស្លាប់ពិបាកអញ្ចឹងទៅជួយ take care គេហ្នឹងគឺថាធ្វើបុណ្យធ្វើម៉េចបើពេលថ្ងៃស្លាប់ឲ្យស្រួលអញ្ចឹងណាអឺមិនដឹងថាបានដូចប្រាថ្នាអត់ទេតាមមិនដឹងដែរប៉ិនគាត់ថាជាឧបនិស្ស័យអ្នកដែលជួយយកចិត្តទុកដាក់ចំពោះអ្នកមានជំងឺហើយជួយព្យាបាលអ្នកមានជំងឺហ្នឹងនាំឲ្យមានអីគេញាតិញោមនាំឲ្យមានអីនាំឲ្យមានសេចក្តីសុខមានអាយុវែងហើយមានអីគេទៀតញោមមានសុខភាពភាពរៀបល្អអញ្ចឹងបានអាត្មាចេះនៅស្រុកខ្មែរអីថាញាតិញោមបើចង់បានបុណ្យធំឃើញពីណាឈឺអត់លុយចូលពេទ្យដឹកចូលពេទ្យចេញលុយឲ្យទៅធ្វើបុណ្យបានច្រើនណាស់ហើយមិនបាច់ធ្វើរួងស្ទះផ្លូវគេទេអាហ្នឹងពួកបុណ្យហ្នឹងនៅណាញោមបុណ្យហ្នឹងនៅណានៅក្នុងចិត្តហើយសប្បាយចិត្តអូអញជួយគេបានឲ្យគេរស់បានម្នាក់ណាណាញោមណាអាហ្នឹងបើនៅក្នុងធម៌លោកហៅថាគិលានទានឲ្យទានដល់អ្នកមានជំងឺអាត្មានៅវត្តអីហ្នឹងអឺមិនសូមភ័យទោសរឿងខ្លួនឯងប៉ុន្តែចង់ឲ្យញាតិញោមបានសប្បាយចិត្តហើយនឹងធ្វើបុណ្យនឹងផងលោកនេនទុយទូចកើតអាកើតអីដល់ថ្ងៃញាតិញោមលោកនេនទុយទូកើតអីដល់ហ្នឹងរមាស់ហើយរមាស់មកវត្តអីចឹងទៅណាញោមភ័យ30 40ព្រះអង្គអីទៅហើយអាត្មានឹងដាក់ពីលមកពីអឺអីគេមើលតុកតុកដឹកទៅស្ងោលោកម្ដងពូអត់អីបាននាំឲ្យកើលំមាស់ហ្នឹងយើងអត់អីអត់អនាម័យចាប់យកភួយយកខ្នើយស្ងោយើហ្មងមិនមែនចាប់លោកស្ងោដូចថាដុសខែលោកឲ្យស្អាតម្ដងហើយយកទៅពេទ្យទៅអីទៅចេញលុយចេញកាក់ចេញថ្លៃធ្វើដំណើរឲ្យលោកចឹងណាញោមណាឲ្យវាចង់បានបុណ្យអាយុវែងសុខភាពល្អធ្វើបុណ្យហ្នឹងណាញោមណាអាត្មាជានឹកឃើញដូចព្រះពីកុលៈអីនោះលោកមានបជន100 60ឆ្នាំហើយញោមណាណាពៀតលោកអឺលោកនៅជាប្រសក់ប្រហែលញោមអត់ប្រសក់ប្រហែល80ដល់ទៅបួសប្រហែលទៀត80វស្សាអញ្ចឹងសរុបទៅប្រហែល160អត់ដែលចេះថាអូផ្ដាសាយមិនខ្មិចអូឈឺពវៀនកាពះមិនខ្មិចឈឺលោកមានតែ2-3មុខឯងឈឺអីខ្លះញោមដឹងទេក្លៀនមួយឈឺបន្ទូបងមួយបាត់ជើងតូចបាត់ជើងធំហ្នឹងលោកប៉ុនអីដែលនាំឲ្យលោកមានអាយុវែងហើយលោកសុខភាពល្អអញ្ចឹងញោមណាលោកធ្វើពេទ្យលោកធ្វើពេទ្យហើយលោកព្យាបាលភិក្ខុសង្ឃជាមួយនឹងព្រះសម្មាសម្ពុទ្ធហើយប្រាថ្នាសូមឲ្យមានរោគាពៀតតិចអញ្ចឹងណាញោមណាហ្នឹងហើយអញ្ចឹងញាតិញោមណាដែលធ្លាប់ធ្វើកម្មពៀវរាវាយទាត់ភ័ក្របោះឆ្កែចូលទឹកបោះបវលឆ្មាអាត្មាធ្លាប់ធ្វើបាបមួយបវលឆ្មាញាតិញោមកាពីតូចញាតិញោមណាធ្លាប់បវលឆ្មាឲ្យវិលឲ្យដើរត្រេតត្រួតត្រេតត្រួតដល់ញាតិញោមបវលលេងណាបវលលេងណាក្មេងក្មេងនោះឃើញឆ្មាបវលទៅដើរត្រេតត្រឹនត្រឹនត្រឹនដល់ខ្លួនឯងញាតិញោមហ្មងមិនចាំបាច់គេបវលអីចាប់អញ្ញឹងលកជីអីអោនចុះក្រោមឲ្យវិលខ្លួនឯងធ្លាប់លេងអត់ញាតិញោមធ្លាប់លេងអញ្ចឹងហ៎អូអត់ណែញោមអត់មានបាបទេអាត្មាអាត្មានឹងដល់ពេលនឹកឃើញទៅអោមិនបាច់ពីណាមកធ្វើបាបអីអញវិញចាប់អាលកជីអោនចុះក្រោមឲ្យប្រវល់ញាតិញោមធ្លាប់ឃើញហ្នឹងធ្លាប់ឃើញគេលេងហ៎អូឬក៏ដូចអាពួកអ្នកវាយឲ្យអីគេវាយអាវាយស្អីគេហើយដល់គេចាប់ប្រវល់ឲ្យវិញសិនចាំវាយធ្លាប់ឃើញហ៎ញោមធ្លាប់ឃើញហ៎វាយអីវាយក្អមម៉ាស់អាណាវាយទឹកវាយអីចឹងហ៎ហើយដល់ហ្នឹងបាបមិនបាច់ទៅជាតិក្រោយទេញាតិញោមណាចឹងមួយនឹងជាបាបកម្មអាត្មាលើករឿងតិចទៀតចាស់មិនយូរឯប្រគេនព្រះអង្គគ្រូវិញរឿងនាំឲ្យអាយុ
អាយុខ្លីបាបកម្មហើយចាំនិយាយពីរឿងកម្លាំងចិត្តម្ដងនៅស្រុកយើងគេតាមួយគាត់ស្វឹងស្រឿងស្រឿងគាត់ទៅដាក់មងដាក់មងយកអីញាតិញោមយកអីយកត្រីហើយគាត់ដាក់មងរួចគាត់ឡើងពីមងមកទៅហូបស្រែថែមដល់ឡើងហូបស្រែហើយចុះមកអីវិញចុះមកអីវិញចុះមកសាមងវិញដល់ចុះមកសាមងដើរដើរទៅលើអាភ្លឺស្រែហ្នឹងវាល្អល្អហើយគាត់ស្វឹងផងព្រិះព្រុះព្រិះព្រុះធ្លាក់ចូលទឹកជាប់អីវិញញាតិញោមជាប់មងខ្លួនឯងហ្នឹងស្លាប់នឹងមងខ្លួនឯងហ្នឹងទៅណាញោមមើលវាស្វឹងសវងជាប់ទៅឬមិនរួចស្លាប់នៅក្នុងទឹកហ្នឹងទៅវាមានអញ្ចឹងណាបាបកម្មហ្នឹងមិនចាំបាច់ទៅជាតិក្រោយទេហើយមួយទៀតអាត្មាមិនសំបើនឹងលើកយកមកជាឧទាហរណ៍ប៉ុន្តែវាមិនវាអាក្រក់ពេករឿងនេសាទត្រីប៉ុន្តែចង់បានច្រើនចង់បានឆាប់ធ្វើម៉េចដើម្បីបានត្រីច្រើនញោមដឹងទេមិនឆក់ទេអីគេបោកក្របែកបោក្របែកទឹងទៅវាខ្ទើទឹកទៅវាងាប់ត្រីមកអណ្ដែតស្ពងស្រាប់តែក្របែកហ្មងនោះបោកពុងទៅវាមិនញោមវាអត់ផ្ទុះដោះឲ្យអត់ផ្ទុះអ្នកបោកនឹងស្ដាយដោះស្ដាយមិនវិញញោមមុចទៅដើម្បីរាវយកអានឹងមកវិញណែញាតិញោមមើលបាបកម្មណាវាទាញឲ្យចង់ចុះទៅរាវយកអាក្របែកនឹងមកវិញហ្មងដល់រាវទៅវាល្មិចទៅញាតិញោមហើយអាត្មាមិនបញ្ចប់រឿងនឹងទេញាតិញោមបញ្ចប់ខ្លួនឯងប៉ុន្តែញាតិញោមនៅនេះមានបុណ្យខ្ពស់ណាស់ដែលថាសិលបាណាហ្នឹងដូចផុតអស់ហើយញោមហ៎នៅតែស្ទូចត្រីមួយទេញោមញោមគ្រូតានៅតែស្ទូចអ្នកខ្លះទៅស្ទូចទៅអត់ទាំងយកផងនោះស្ទូចឲ្យគេឆែកមាត់ទៅបោះចូលវិញទៅអូយបាបកម្មអត់ប្រយោជន៍ហ្មងហើយបើមិនចឹងឯងអ្នកខ្លះទៅស្ទូចដែរវាមិនចេះបានសោះឃើញតែគេបានហ៊ូហើយមកធំហ៎អាហ្នឹងបាបអត់ប្រយោជន៍ដែរញោមណាត្រេកអរនឹងបាបគេហ៎ញោមហ៎ហើយញាតិញោមមានពេលមានវេលាកុំទៅធ្វើអញ្ចឹងមិនល្អទេវាបាបហ្នឹងញោមណាឈឺចាប់អត់ញាតិញោមឈឺចាប់អត់ឥឡូវថ្មលើករឿងមួយទៀតចាស់នៅឥណ្ឌូនេស៊ីគាត់នឹងជាមីលីណែរហើយសេដ្ឋីធំណានៅឥណ្ឌូនេស៊ីគាត់ពេលទំនេរឡើង hobby របស់គាត់គឺដើរបាញ់សត្វគាត់ជិះអាត្រាក់មួយតាមព្រៃកស៊ូឥណ្ឌូនេស៊ីសម្បូរកស៊ូដូចនៅកំពង់ចាមអញ្ចឹងញាតិញោមប្រោកប្រោកប្រោកនៅលើដើមកស៊ូនោះចុះពីលើឡានត្រាក់យកកភ្លើងមួយខ្ជួងដាក់ហ្មងទុំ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 ទៅធ្លាក់មកស្អីដឹងហ៎ញោមស្វាអាស្វាអើអាស្វាអូរ៉ង់អូតង់បុបមកដីនឹងទៅគាត់ទ្រង់កភ្លើងទៀតខ្លាចអីញាតិញោមខ្លាចអីតដៃវាប្រប៉ិនមនុស្សដែរស្រាប់តែយកកភ្លើងទៅខ្ជួងអាស្វានឹងតាមពិតវាមានដៃពីរវាត្រូវកភ្លើងដៃម្ខាងវាអាចតោងដៃម្ខាងទៀតប៉ុន្តែដៃម្ខាងទៀតជាប់អីដឹងហ៎ញោមជាប់កូនងាទៅបង្កើតញាតិញោមហ៎បីនឹងដៃអញ្ចឹងធ្លាក់មកនឹងអត់ហ៊ានប្រឡែងកូនងានឹងទេសុកចិត្តធ្លាក់ខ្លួនមកដើម្បីអីញាតិញោមដើម្បីកូនណាធ្លាក់មកបឹបដល់ពេលគាត់យកកភ្លើងទៅភ្ជួងអាស្វាអរងអូតង់នឹងវាហុចកូនមកឲ្យហ្មងវាដឹងថាវាមិនញាតិញោមដឹងថាវាមិនដឹងថាអត់រស់ទេអញអត់រស់ទេអញងាប់ហើយអញ្ចឹងសូមផ្ញើកូនជាមួយអ្នកបាញ់ហ្នឹងញាតិញោមឥឡូវអ្នកបាញ់ហ្នឹងមានចិត្តបាញ់ទៀតអត់ញាតិញោមគាត់ថាតាំងពីថ្ងៃហ្នឹងមកថាស្បត់ហ្មងបើភាសាអង់គ្លេសគាត់ទៅសេនៅក្នុងរឿងហ្នឹងគាត់ថា the turning point ជីវិតរបស់គាត់ដូរ180ដឺក្រេហ្មងដែលថាពីមុនគាត់ hobby របស់គាត់គាត់ដើរបាញ់សត្វណាតាំងពីថ្ងៃនោះមកគាត់ស្បត់ថាសំបីតែសត្វក៏មានអីញាតិញោមក៏មានអីតែសត្វក៏មានជីវិតនឹងត្រូវហើយញាតិញោមហើយញោមឆ្លើយយកត្រូវសត្វក៏មានអីញោមសត្វក៏មានអីក៏មានការឈឺចាប់ដែរហើយគាត់នឹងរៀបចំកប់សពអីនឹងហើយតាំងចិត្តថាអូណោះតាំងចិត្តថាអញនឹង
ដូចថាជួសជុលនៅកំហុសដែលបានធ្វើត្រូវអីគេមានត្រូវអីយកកូននឹងមកចិញ្ចឹមភាសាអង់គ្លេសគេហៅ self redemption ហ្នឹងដូចថាជួសជុលនៅអារឿងកំហុសខុសឆ្គងដែលធ្លាប់ធ្វើហើយមកយកកូននឹងមកចិញ្ចឹមកូននឹងវានៅទូចពេកហើយវាខ្វះភាពកក់ក្ដៅពីម្ដាយ3ខែក្រោយមកកូននឹងក៏ស្លាប់ទៅទៀតញោមអើហើយគាត់ទៅសេសភៅទុកហ្មងគាត់ទៅសេសភៅទុកប្រាប់កូនប្រាប់ចៅទាំងអស់ថាកុំឲ្យប៉ះពាល់ជីវិតអ្នកដតីសំបីតែសត្វពីព្រោះគោគេក៏មានមនោសញ្ចេតនាដែរណាញោមណាឥឡូវរក្សាសិលបានទី1គ្រប់គ្នាញាតិញោមបានទេបានតែអ្នកមុខពី3អ្នកហ្នឹងបានអត់ញាតិញោមសោយទៅមហូបបាយត្រងហើយសោះឥឡូវមើលរក្សាសិលបានណាបានគ្រប់គ្នាញាតិញោមអូថ្ងៃនេះបានឡើងឋានសួគ៌ហើយបេក្ខជនឋានសួគ៌នេះញាតិញោមហ្នឹងហើយអឺហ្នឹងពីរឿងកម្មដែលនាំឲ្យមានអាយុខ្លីឬក៏មានសុខភាពមិនល្អណាញោមណាហ្នឹងហើយបើយើងធ្លាប់ធ្វើខុសខាតអីពីមុនពីមកអីមកធ្វើបុណ្យឲ្យឧទ្ទិសកុសលទៅណាញាតិញោមអាត្មាក្នុងសុខសេរសុខចការព្រះអង្គគ្រូលូកក្ដាមលូកខ្យងណាដល់រងកែបរអីរត្រីដែរហ្នឹងដល់ពេលឥឡូវធ្វើបុណ្យជូនបុណ្យជូនកុសលមកអ្នកមានបាបកម្មជាមួយកាលនោះគឺមិនដឹងអីគឺកូនអ្នកស្រែហ្មងញោមថ្ងៃមុនសัตว์ឆ្កែមួយនៅវត្តអាត្មានឹងវាចាស់វាឈឺវាស្លាប់ទៅធ្វើបុណ្យសង្ឃទានឲ្យវាមកព្រឹកទាំងដែរអឺនឹងមួយអតិពលកម្មដែលនាំឲ្យមានអាយុវែងអាយុខ្លីហ្នឹងញោមណាបើមួយទៀតនោះវាអាចតាក់ទងនឹងរឿងស្ថានភាពចិត្តរបស់យើងដែរណាញោមណាបើអ្នកខ្លះឈឺកាយហើយបូកនឹងអីគេទៀតញាតិញោមបោកនឹងឈឺចិត្តទៀតអានឹងឆាប់ទៅឆាប់បានលោកអនុចាញាតិញោមហ្នឹងអឺឈឺតិចតួចអឺអញមើលទៅដូចមិនយូរទេងាប់លើហើយងាប់លើងាប់ហើយដែរមិនយូរទេអឺខ្ញុំកណ្ដាលលើក2ចំណុចទេហើយនឹងបានបញ្ចប់ហើយអឺកូនសិស្សមួយនៅឯខ្មែរហ្នឹងគ្នាអាយុ20ឆ្នាំក្មេងស្រីអឺអត់ស្រួលខ្លួនទៅពិនិត្យពេទ្យទៅស្រាប់តែពេទ្យប្រាប់អីជំងឺធ្ងន់ធ្ងរចឹងជំងឺអីដឹងហ្នឹងញាតិញោមកុងសែហើយក្មេងអាយុប៉ុណ្ណឹងមិនអីញាតិញោមមហាវិទ្យាល័យឆ្នាំទី2គាត់តុកស៊ិកធ្លាក់ក្រឹបជីវិតអញគ្មានន័យអស់តម្លៃគ្មានអណារាប់អានទៀតទេមើលទៅមិនរួចទេអញងាប់ឆាប់ឆាប់លើហើយតាមមួយអាទិត្យក្រោយឯងស្លាប់បាត់ហ្នឹងញោមណាតាមមួយអាទិត្យទេអាហ្នឹងឈឺកាយផងបោកនឹងអីខើផងញាតិញោមទៅបោកនឹងឈឺចិត្តផងឆាប់អញ្ចឹងបានអ្នកកលៈបៃតាទៅជួបព្រះអង្គក្រាបទូលព្រះអង្គអើយកណាអាយុ120ត្រុតត្រោមឈឺច្រើនណាស់មិនសូវបានមកវត្តទេព្រះអង្គបានព្រះអង្គថាព្រាមបើឈឺកាយឈឺចោះកុំឲ្យអីញាតិញោមកុំឲ្យឈឺចិត្តអូសប្បាយចិត្តណាស់ព្រះអង្គអើយប៉ណ្ណឹងបានហើយលាទៅបាត់ភ្លេចសួរថាកុំឲ្យឈឺចិត្តនឹងឈឺអីខ្លះទៅអត់បានសួរតោះឡើយទៅសួរលោកថែមទៀតទៅបើឡើយថ្មលើករឿងមួយទៀតចាស់រឿងជាក់ស្ដែងចាស់នៅថ្មធាប់លើកដែរនៅលូវែលនៅលូវែលហ្នឹងពេទ្យអាមេរិកាំងពិនិត្យមើលលោកយាយហ្នឹងថាលោកយាយនៅសល់តែ6ខែទៀតស្លាប់ហើយគេក៏រងទីឲ្យប៉ុណ្ណឹងញាតិញោមភ័យញាតិញោមប៉ុន្តែបើពេទ្យប្រាប់ចឹងហើយទៅណាឥឡូវបើពេទ្យប្រាប់ប៉ុណ្ណឹងហើយទៅណាញាតិញោមអើមកវត្តអូសុធោះអូមករត់ទៅឲ្យលោកអនុចាឲ្យមកញោមដល់មករៀនធោះប៉ះគាត់នឹងចាប់ដើមរើអីវ៉ាន់ណា6ខែហើយគាត់ថាអញទីអស់ន័យអីមកទៅចាប់ដើម slow ហ្នឹងញាតិញោម activity ដូចថាអស់ទឹកចិត្តអស់កម្លាំងធ្វើអីក៏ទៅណាមកើតចឹងគាត់រើគាត់បានកសែធေါ်មួយយកមកចាក់ស្ដាប់យកមកចាក់ស្ដាប់ទៅចាប់ដើមអឺជីវិតហ្នឹងវាអញ្ចឹងវាផ្លាស់ប្ដូរវាប្រែប្រួលជាធម្មតាអើងាប់ថ្ងៃណាក៏ងាប់ទៅណាញោមណាហ្នឹងហើយហើយប៉ុន្តែមុននឹងស្លាប់ហ្នឹងឲ្យសប្បាយឲ្យរីករាយឲ្យធូរបន់ឲ្យធូរកសោគាត់ចាប់ដើមមើលងាប់ទៅវិញកុំបាក់ចិត្តពេកណាគង់តែមិនគង់ក៏មិនគង់តែងាប់ប្រដាលដល់ពេលគាត់ប្រឹងសប្បាយចិត្តដើរធូរបន់ធ្វើទៀនទៅវត្តទៅវត្តទៅនេះទៅនោះទៅស្រាប់ឥឡូវគាត់រស់បាន11ឆ្នាំហើយញោមក្រោយពីពេទ្យ
ក្រង់ទីថា6ខែហ្នឹងអញ្ចឹងស្មាតទាញត្រឡប់មកវិញថាអ្នកស្លាប់ដោយសារ cancer នោះក៏ច្រើនដែរមិនមែនចេះតែរស់ទេណាញាតិញោមណាបើបន់អត់មានក៏ស្លាប់ទៅអញ្ចឹងទៅប៉ុន្តែបើសិនជាចិត្តនឹងស្រស់ស្រួលសប្បាយរីករាយក្នុងអំពើល្អហ្នឹងពីព្រោះសមុតឋានមួយដែលនាំឲ្យកើតរោគគឺចិត្តសមុតឋានរោគបើអ្នកនឹងពិបាកចិត្តស្មុគស្មាញដូចលក់បក់មហើយគិតច្រើនភ័យព្រួយបារម្ភអ្នកនឹងឆាប់ចាស់ស្បែកឆាប់ជ្រួញសក់ឆាប់សធ្មេញឆាប់បាក់ឆាប់ចាស់ឆាប់ងាប់ហើយមិនយូរទេចឹងហ្នឹងយំណាហ្នឹងហើយចឹងបើថាថ្ងៃណាថ្ងៃហ្នឹងព្រឹងសល់ប្រហែលថ្ងៃព្រឹងធ្វើបុណ្យសំសេចក្តីល្អសាងគុណធម៌ចម្រើនមេត្តាញញឹមរស់រីរាក់ទាក់ចឹងណាញាតិញោមណាកុំស្មុគកុំស្មាញកុំដើរប្រមូលរឿងក្តៅក្រហាយមកទុកក្នុងខ្លួនច្រើនពេកញោមណាហ្នឹងហើយខូក្បាលយើងមិនមែនជាអីថ្មហ្នឹងហើយប៉ុន្តែបើរឿងជួបហើយចេះដោះចឹងទៅណាញោមណាដោះប្រឹងដោះតទៅទៀតទៅចឹងខ្ញុំក៏បានមកពិបចូលរួមសម្ដែងប៉ុណ្ណឹងចាស់ថាឥទ្ធិពលជីវិតរបស់យើងវាមានមកពីកាយមកពីចិត្តហើយនឹងមកពីកម្មដែលយើងសំមកផងណាញោមណាអនុមោទនីខ្វះកាត់យ៉ាងណាសូមប្រគេនព្រះអង្គគ្រូបឋមណាស្ដាប់ឡើងលែងលងុយដេកបាត់ហើយលោកនិយាយមកមានកម្លាំងពីក្នុងមកដល់កាណាដូមេក្រូមកយើងសតុនមើលចង់លងុយវិញយប់មិញមកយប់លេងតែរឿងខ្មោចញញឹមមានស្ដាប់ហ៎អូប្រធានបទហ្នឹងពូដល់ពេលញញឹមគាត់មានបញ្ហាផ្ទាល់ហ៎ទៅតែមានរឿងមែនក្នុងជីវិតហ្នឹងណាហើយដល់តែនិយាយទៅអ្នកមើលតាមភ័យហ្នឹងក៏គាត់មានបញ្ហាហ្នឹងច្រើនដែរញញឹមបើសិនជាអាត្មាសួរថាចង់រស់នៅដោយមានសេរីភាពហ៎ចង់ហ៎នឹងនៅជាលក្ខណៈសង្គមក៏ដោយចង់មាន freedom ហ៎ចង់ហ៎ចង់ឲ្យមានអ្នកត្រួតហ៎អត់ទេហ្នឹងហើយតែយើងទាំងអស់គ្នាមកដល់ទឹកដីហ្នឹងក៏ចេះតែចង់បានសេរីភាពសេរីភាពនឹងឯងមែនទេទាំងអស់គ្នាហ្នឹងណាហ្នឹងហើយប៉ិនប្រយ័ត្នរត់ពីអាណានិគមរបស់មកបាក់ទៀតមិនបានណាមកបាក់ទៀតនេះគឺបាក់ខ្មោចអាត្មាគិតថាបើជាមនុស្សចង់ដាក់អាណានិគមលើយើងយើងពិបាករើព្រោះមនុស្សមានទ្រឹកច្រើនមនុស្សមានល្បិចច្រើនមនុស្សពឹសពលច្រើនមែនទេតែបើខ្មោចព្រាយកតោងឃីវនេះគ្មានចេះល្បិចអីតែឆោតឆោតទេពួកហ្នឹងប៉ុន្តែយើងចេះតែឲ្យគាត់គ្រប់គ្រងបានមែនទេមុខញាតិញោមខ្លះនៅក្រោមឥទ្ធិពលខ្មោចឡើយអាត្មាមើលជាតរោគាត់ស្អីតិចទៅថ្វាយអង្គមស្អីតិចទៅថ្វាយអង្គមហ្នឹងចេះតែឲ្យខ្មោចហ្នឹងបានចិត្តត្រួតត្រាយើងរហូតមើលញាតិញោមណានៅត្រូវស្ថិតនៅក្នុងអាណានិគមរបស់ខ្មោចខ្លះលើកដៃមកអូមានមួយហ្នឹងអាខ្លាហានសរសើរខ្លាហានញាតិញោមខ្លះទៀតមើលខ្លាហានលើកដៃមកនៅតែនៅក្នុងអាណានិគមខ្មោចហើយបើសួរថាចង់មានសេរីភាពទេចង់ប៉ិននៅតែគោរពខ្មោចទេនៅអានឹងនៅក្នុងអាណានិគមខ្មោចញាតិញោមចង់រួចខ្លួនណានៅពេលដែលញាតិញោមឧទាហរណ៍ចុះតាប្តីប្រពន្ធហ្នឹងតាគេដាក់គំនាបខ្លាំងពេកស្រួលចិត្តទេស្រួលទេគេយកភាពជាប្តីមកអត់ឲ្យកាន់លុយទៅផ្សារឧទាហរណ៍ចឹងស្រួលចិត្តទេស្រួលចិត្តទេអោជាប្តីវិញដើរតាណាប្រពន្ធទេហៅរហូតស្រួលចិត្តទេអត់ទេអត់មានសេរីភាពទេមែនតើទៅមនុស្សយើងត្រូវការសេរីភាពប៉ុន្តែយើងចូលចិត្តតែធ្វើឲ្យខ្លួនឯងនៅក្នុងទិសដៅរបស់អ្វីមួយយ៉ាងមនុស្សខ្លះ
Mần miên chỉ tiết sở có bọc mọi bệnh viên sáng tế tái chỉ tiết sở có rồi bọc vứt bật đại xa rầy luôn anh rương cát lan tâm mà đoàn chư chắp rộp rồi đoàn mến ấy phía chẳng khá chư chắp rương đại cát lan bền tên con cát tâm mà đoàn ấy nè bần ở đây tùm ôn tùm ai đang đang bà mà đoàn khá tiết bùi bà rắm chúm bố rương đại kết thả viên nâng cát là hãy đoàn mà đoàn ọt miền ấy sọ nhưng nhóm đại miền chẳng ấy rùi đòi bê vì liền một đó ớt ấy sao mẹ nế đôi nẹ chụp bọn cừu cừu dập hiệp cái đấy chụp mẹ cái đấy cả tháng tôi chụp lúc đăng hiền dây rô lô ớt ấy đòi một chút bắt đăng ta cả lệ khẽ cả lệ khẽ trong bàn dây tha thông mà đa nó mà đôi đầm mà nâng kê ngay anh dây cái này thông mà đa xót nó mà dân chạy tập rùi chùm bố rương đại mình cua rùi mẹ nè chẳng bán bê nhận nhôm bạc làn ta nhận nhôm xâm lân từ nà đời trào xâm lân từ mục mẹ nè bà xâm lân khua bê phật lớ ạc đăng của lục ấy xâm lách xâm lân cắt bê từ mục ạc khởi chẳng bán nực khởi đo ở vì này mới đại bọn ở dân sừng rùm anh ấy không bị bạc làn tích bởi vì dứt đó đã mơ mà chua nâm bởi bọt chỉ mẹ tới bà hai chị bấy buôn mẹ mơ bằng nâng mình khua bế mình tiệp bị mơ lỡ tơ khổm mơ khổm tơ lờ mấy là dân đã lại nà tiếp mơ ta khóng bọc bà nâng rột tè ai bà thay mơ ta lỡ nàng nhận giống phước bón đôi kia men tên tư bọn rào biển mũi thả a tây tạ chưa thua còn lòng hời biết thay chưa thua còn lòng hời nữa cướp giáng còn lòng hời never come back yesterday never come back ngày sai rước cà phê là nà quất chỉ phê đây mình toàn mốt đòn sẽ để nhận nhóm ai khởi bàn ở à đây ta rưu con nào cột rưu có bà chụp bọn này anh đôi thamai bì bì cường này công phung tay bà cột mày nế nó nâng mục nhận nhóm bật đấy bật con tay môn màu nâng tích chặt nhận nhóm bật đấy kịch tha lư kê tha pi nâng mòn dây kìa nâu gái nâng ạ à. Vâng là cái đây sẽ mấy bao dưỡng mên mà rồi phía rồi ấy chương cá đang màu mên ọt bỏng mên này hay chỉ kịch tha mơ tam YouTube mơ tam ấy đôi sâu xa để chẳng hết á đó khơi mên tên đằng mấy chân đó là nó là à mên tên đúng á nẹ khá khơi tam nó bắt đó chờ để chồng mà in person điện chân mình đây ta xây cả đó đại viên mình toàn một đó viên ọt toàn bỏ cọt mình tên này mình đấy mình toàn mình tên này cũng bông sẽ đáp đi cỏ đói tôi đặt màn giấy bằng nhận nhôm lử chân biết đại nằm một bàn to tiết nhận nhôm ọt toàn đăng thạt má nâng đi giấy giang bạch tệ à lâu kết đó ta màn giấy mạch tổ tiết à tổ mộng tiết kết đó kết chân nhé kết chân nhé ọt chân nhé bần đọt màn giấy lưu tầm mòn hay đợt lưu tầm mòn nắng pinh chất nhận nhôm cái đó mình pinh chất cái đó lưu bạc tờ hời ni anh chỉ cả vứt đá cùng phong mốt đòn being in present cứ tụi tôi có cả vứt nơi rương bạc chế bọn nắng tự dưng ai mơ khơi tự dưng ai đọc sài bán chỉ mùi rương bạc chốt bạc chế bọn nắng ai dồi lẽ dân ai prathna ban à lâu dân thôi bon chim ran phải chuẩn mình trong ban là dụ về chúc ba mình về bật đấy à clay nó có bật đấy là ngày bàn tay dân ai prathna dân ai
thôi dạng đi thôi dạng nó ở tam chất sờ bài bỏ dưỡng cho thật vỡ tới nữa bên nên nó pe bạch chay về một đòn prom dạng ná cứ dạng nô đôi khi mà pi ăn nó nghe chờ anh đàn dây đọt sai ok chẳng á bờ lô tầm mùi nam mùi lọc sạch té ưu thì hỏi đó cái anh tham mê mê thua chỗ là nâng quyền toàn cuốn ở đây ai mà pi nâng cuốn với nhá ô bẹp lấy miền nữa sẽ đạp thua chờ nè bắt đầu bài tờ mờ mình nét để ọt vô thua cuốn miền đấy có cô bệt cuốn miền bệt cuốn đây bệt mờ nét cuốn có ai nét cuốn mà có cô vấn đề đó cuốn đây xa rương xa kê ọt thả cuốn đây xa rương vị bạch sanh há kê ọt thả cuốn đây xa chuồn khát cái ớt thả lâm mơ nên anh dễ thôi chuồn mới là bậy dân cho chất tiên ta ạp lâu lọ nâng ôi tàu chỉ rương ạc rõ đâm bay răng xe dương ôi chênh ông phí xịt ở đây lọ mên ấy phía chán xung khung dân chăng mên á mên nhận nhóm trong phương chân bà nạ ca vô lưng chân đôi nhôm ảnh nụ bà thiên gà nạ cam ca nô vọt mà mùi rương bất mên tên khai chúng quật đặc đại côn quật tử quật hay là khai tực làng khang nắng tam spiên nắng bị miên bà hồng mũi nó cả đá spiên nắng hay tực bị chuôn móc của bay spiên nắng ấy hay quật chập đại côn chứ côn nó đã thẹn cho mà nắng hay quật tông nó chuôn nhá tực của bông tao nó quật tông lông là bọ đại ó tông ăn thế nè tực của vô tự bạt tự quật sọp quật nắng chieng đọc thế nào thà máu bị cọt từ thượng bồn vọt nằng ngày ban chí nằng à lâu đòi cọt chụp tham ăn đập thua vô tới ban đang rùa rương tàu sập mình tàu nấn của sập hương xịn mẹ nè tsunami nội chụp bồn cá sợi lăng cá sập ở chiêm pi mền nè lăng cá nè có men đan men sần nè thượng bồn đằng ở nè ta hết việc đó prom việc trở tại cả là thế nhé chỉ đôn môi nhôm say thma nư cổ bông chàm à cổ bông chàm ấy cái chơi côn pí chào pí chlon sả láng tụ bon cật thần chi tràn phế vi lịch tử sập ọ buồn nó côn pí chào pí đó mà tư cái chết chụp cót cót mau này dây từng tức này cót hà cót không biết là rõm thuốc bọn tiết tê cót khô chất á ớt bà tô cót đi dừng bên dưới chân bà tô cót đi cót vô lần chẳng nhóm không biết là rõm thuốc bọn tiết tê bà nhé bị bọn với chung đại khán này ôi ta kì rây ấy cót chô là rây ấy cót thân chung bân rưu có cái đạc rây ấy cót chô là hột bọn đã cất khơi tha bọn ắt chui cất có âm nhạc rầm thưa tiệt đấy chẳng đo tầm nặng cả nâng su thầy dân nghe bồi vô cất đấy bồi chư đo phần nặng ấy chư thống á nè nhà nhóm xa mới ở côn pi chào pi nô pe tầm muối á bầm sâu sả lanh ấy bên vừa sả lanh khăng bạch đấy khăng ấy nâng này ní máu pi mình chia dâm vô thật sấy chia tu bọn bật prá cất bốn nơi tay chỉ thò mà chết là o có bên tay báp có bên miền ất tiệp bồ đào bảo đài mẹ nè trai cho bây giờ đập đường ra tứ dân khơi thà bốn đằng báp oi pháo sen pí nè đôi nẹt khang miền ở bạn này say là hốt đào tới chỉ bảy là hòn có tứ kê sầm lạp bảy mô cẩn liên chị ạ kẹo sao vậy sẽ đám đá bụi cái khàng rịnh nếu tệ trấu chó xùm lạp nhưng nhóm sẽ đạp lưới rương nâng rương công ôi con tệ lứa vô một đạn không chỉ vượt dương phóng á bà rương nâng ọt miên bị dọa đo dương và bút ọt tục ở dương sẽ đạp nè rồi nâng bị phó hợp sinh nè bốn nâu tay chìa bốn ôi bình mô cử liến ban xùm rách chìa bình ả ra hòn ôi lô cá chìa cố nét miền ôi lúc mình bỏ đi vá chả là khách bọn về nào ta ao vậy ấy đó kê xâm lắp anh đang bạp xâm lắp mà ở bì môn đó
vì nó tự miên phó lập xế nha chăng chăng bạn chịu bốn đại bảo cóp tự đòi bánh nhá cứ chịu bốn miên ăn đi xong tràn chúc bật tổ tay riêng tổ tù xóa cá bật nhìn nhóm tầng o khá nên bà sân dự thma ôi chí lan dù mùi thma mà đo mùi hay à thma xong ôi nè dây bị tục còn vò bọc luôn anh mà nó chí phí mong dây em toàn chọc mê nè anh nhóm anh nhóm nóng mê mê nóng mê bánh hát nâng ngày hãy chân ngày nâng là ôi chụp bọn kru khang đọc sài bánh hát nâng lúc mơ tà lộ nhâm tôi đăng ngay nâng ai nhận nhóm mình đăng mách thà phê chán lộp mơ tàu hiện khmê chương quê ấy mau bị ấy bà tam thơ mà mơ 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 bìm tôn mình nẹp ra bần tục xinh mình tôn mình chán mình ấy nấu quên đi ha, tiền ngặt mà cái đấy, tiền lô cái đấy, ai à chui mà nước ban trai nhận nhau, phân ta chỉ mơ ta chui ta không lọc muối, mà nước ta pí bay đẹp vả chui, mền đấy, nhận nhau chẳng mền đấy, nè, mình nè lọc thôi ca on ca ai tôi chui con ma con pri ai tôi chui cái ma cấp lục bên đó một chui à bị bầy cọp bà mày đấy, pru ấy việc khóc nè, dân chui nẹt đợt tí á, đòi loving kindness, đòi ca sùng pru hề, men đòi attachment này, men đòi lo phe, bà tha chui cái mồm láng chộp bàn, mày đấy việc ắt khoa là chán này, ưu tiên ho tha nó nè chui nó chui bà kê mình tự ca chui oh là tập hiệp chui bán chọc bàn giang nát bên đấu tài nè đọt tì mẹ nè cho cồn bị bày khọp men chui bán nó bạ trận chương ca ảnh chọc cất á tha đồng mọt lắm mình đệ cận đá lắm mền mọc bị ấy tha với mền mọc bị côn rồi có kê đấy cứ mọc bị chọp cho môi nà với tục cho môi nà nồng vô lẽ nè đôi chị đặt là môi bọn cừu cừu sụp hiệp chẳng hết á bật trâm chị đặt là ở đây à ta chọp cả tục à chọp mách cho môi lột sắc á u tì hò ủ tì hò nó bên lột sắc anh xem anh ta anh em tao chỉ khổ chật qua tên miền khủ thôm sắc miền nhận dông chê lô của miền này tại thầm áp ban tục lâu khỏi ở khuôn anh hai mà tha cà chê bọn nè đợt tí khẩn đôi chì cà oi bồ thì chó cũng mọi việc sẽ ngạt phê mày nế nè ngài nè khla sở lanh lô sở lanh đó là sở lanh tao với mẹn thầm là sở lanh chè thla sở lanh chuộp sở lanh chuộp chụp bẽ lô hốt đó khlai chìm nè chất sânật ấy chân tốt đào tao nói ừ anh chất khủ thồng ủ tế hoa chẳng á nè bàn mục quát á ủ tế hoa ấy nè đó cụ thôn sắc trâu kê tha ôi mấy á, cụ hãy mấy á mấy, lô hãy nhông mấy còn bị khám kê đó khám kê còn chê kê chê lô đang tầm mòn ô không chùa dù hãy à nâng trâu miền vườn ca biến lụt đầy cái lại nâng bóng chân mạnh thá nếu không nông sống công dân tầng ơ nẹ nà còn miên sống biệt đá và sân bảo dân chọp chùm mùi nâng xảy mùi ưu tiêu hòa thà lấy lúc ạc miên chọp chùm bẹt rương côn rương chào tì ạc miên bạc đã nhìn hôm tì
ប៉ុន្តែបើជាប់សម្ពាធអារឿងយិនញោមរាប់អានច្រើនហ្នឹងអត់ហ៊ានសឹកដេកកើតទុកនិយាយមែនមែនហ្នឹងឯងប៉ុន្តែដោយព្រះអង្គសម្ដែងលោកមានទេរដ្ឋិកាមិនហ្នឹងថាកាត់កាត់ទៅមែនទេកាត់កាត់កុំបៀមវាទុកពេកតាមពិតវាមានជាប់គ្នាណាញាតិញោមហើយនឹងលោកមានជាប់គ្នាណាគ្រប់យ៉ាងអត់មានជាប់គ្នាទេអត់មានជាប់គ្នាទេព្រះអង្គសម្ដែងពីអាយតនៈព្រះអង្គឧទាហរណ៍ចេះចិត្តកថាបតីលោកឧទាហរណ៍ថាគោខ្មៅនិងគោសគោខ្មៅនិងគោសគោសមិនមែនជាប់ជាមួយគោខ្មៅគោខ្មៅមិនមែនជាប់ជាមួយគោសទេវាមានខ្លួនមួយមួយដាច់ពីគ្នាប៉ុន្តែហេតុអីបានគោនឹងវាដើរចេញពីគ្នាអត់កើតថាមកពីគេចងជាប់គ្នាគេខ្លោះមកគេចងខ្សែជាប់គ្នាអញ្ចឹងតែខ្លោះហើយចងខ្សែជាប់គ្នាគោនឹងដើរចេញពីគ្នាអត់កើតទេដូចញាតញោមអញ្ចឹងមួយកើតនៅព្រៃវែងមួយកើតនៅពោធិ៍សាត់ដល់តែចងអំបោះជាប់គ្នាជាប់ត្មងចងដៃចងដៃកូនយើងនោះជាប់ជាប់ដូចកោយតាថាដូចកោអញ្ចឹងគាត់ធ្លាប់ជាប់ហើយមែនទេហ្នឹងហើយឯជាប់មនុស្សមកកកោកមិនក៏មិនជាប់ថាមកពីអត់ចងមែនទេមកពីអត់ចងតែអត់ចងអត់ជាប់កូនក៏ដែរស្អីក៏ដែរបើមិនចងគឺមិនជាប់អាត្មាឧទាហរណ៍ឲ្យញាតិញោមគិតមួយថាធ្វើម៉េចកូនដែរឧទាហរណ៍ថាញាតិញោមពេលប្រសូតបុតមកគេវះស្លប់ឧទាហរណ៍យ៉ាងហ្នឹងណាហើយគេដូរកូនយើងយកកូនយើងមែនទែនទៅដាក់មួយកូនគេយកកូនគេមកដាក់ធ្វើកូនយើងហើយយើងក៏យល់ច្រឡំថានឹងកូនយើងមកជីវិតរបស់យើងហ្នឹងតើការជាប់នឹងព្រោះតែនឹងជាកូនឬក៏មកពីជាប់មកពីជាប់ថាកូនហ្នឹងតាមពិតមិនមែនកូនផងហ្នឹងមែនអត់មែនអត់ហ្នឹងហើយមើលតែប្តីយើងមែនកូនយើងណាជាប់សឹងងាប់ហើយនឹងអាចូលឲ្យគេចងទៀតនឹងអាហ្នឹងហើយខ្ញុំកណែនៅនេះយូរតទៅទៀតញាតិញោមអាចនឹងចង់ស្ដាប់លោកច្រើនជាងអាត្មាអូថៅឡើងយន្តហោះទៀតអូលោកបងលោកអឺហូបើដឹងឡើងយន្តហោះចឹងអាត្មាអត់និយាយយូរទេមិញសំទោសហ្នឹងហើយចឹងលោកអើឥឡូវប្រកេនត្មងទៅនិយាយប្រមាណនាទីទៀតលាញាតញោមក៏ប៉ុណ្ណឹងតែមុនអនុមោទនីតែអង្គគ្រូលោកមានបទពិសោធន៍ធម្មទេសនានឹងល្អណាស់ពីរੂហេញាតញោមអញ្ចឹងមិនមានអីច្រើនទេញាតញោមធ្លាប់បានស្ដាប់នឹងក៏ច្រើនហើយហើយក្រាន់តែប្រាប់ថាអ្នកញ៉ៃនឹងមិនមែនចេះកើតទុកទេណាញោមអីញាតញោមខ្លះប្រមូលទៅទុកមកឲ្យលោកយូយូលោកនេះចង់ធ្ងន់ជាងញោមអើបាទអាត្មាញោមនោះគាត់សួរអាត្មាថាព្រះអង្គឃើញព្រះអង្គដូចមិនសូវចេះកើតទុកសោះបានអាត្មាថាទេទុកវាមកលេងអាត្មាខ្លះខ្លះដែរព្រោះអាត្មាមិនសូវស្វាគមន៍វាហើយវាក៏ត្រឡប់ទៅវិញដែរអញ្ចឹងញាតញោមបើញាតញោមស្វាគមន៍ទុកច្រើនណាវាល្អឯងមកញោមហ่ะបើឧទាហរណ៍ថាអឺបាក់ចិត្តអើយអញស្មុគណាស់អញពិបាកណាស់អានឹងស្វាគមន៍វាណាញោមហ่ะអត់ដឹងថាអូចិត្តហ្នឹងវាអញ្ចឹងវាគិតច្រើនតែអញ្ចឹងវាទៅបន្តិចទេបងគ្រូលើកមកមិញការភ័យព្រួយបារម្ភដោយអាត្មាអញ្ចឹងដាក់ពាក្យញោមសិដាប្រាប់ថាអ៊ូព្រះអង្គទៅជួបមួយគេដាក់ពាក្យមកអូស្ត្រាលីអាត្មាអើយនឹងជួបស្អីរៀបចំក្រដាស់ស្អីគេថាទេរៀបចុះរៀបឡើងរៀបចូលរៀបឡើងទៅដល់កន្លែងគេសួរតែមួយម៉ាត់ព្រះអង្គទៅប៉ុន្មានថ្ងៃប៉ុណ្ណឹងរួចហាក់គិតពីវត្តមកដល់ចង់ឈួតអញ្ចឹងបាននៅក្នុងវិទ្យាសាស្ត្រហើយញាតិញោមពីបិមត្តទៀតចប់ហើយញាតិញោម
ในขนมวิชิสักเกโรคืนทาเกาสับพิโรยเชียงในกาปรุยบารอมระบายืงมันเตาบานกาลางเตวิจิกาบังกาลางโดยจัดครูนไอแต่ปนนอกหายวิทูอ่อยยืงกาตุกขนมเป็นปัจจุบันจังบานมนุษย์พิจารณ์โจจัดนวมขมเอาปีอนาคตมาลงครูนไอเป็นปัจจุบันให้นวมเปรียปีอติตะมาโจครูนไอของสุนทรครูนไอขนมเป็นปัจจุบันให้มันโปร่งเลงวีเตจจะเอาเปรียนึกสันทัดในขนมครูนจังอยู่เล่นโยมนะแล้วไงยัยได้เหม็นบ้านในท่ามันเอาเย็นโยมเรียบจอมแผ่นกาหนากุดเต้นนะโยมนะเรียบจอมสังคมทวีบ้านละอ้อบ้านภาษาปั้นไตบ้าเวียบ้านอย่างน่ายื่นปากไก่บ้านนี้เย็นโยมปากไก่มวยเวียบ้านเนี่ยแล้วไงละอ้อก็ได้อยากระก็ได้ชูบดอสไรปันโตตำนาตมุกเตียนะโดยธรรมานในวัวจังเจ้าเจตลุยไอวันมุกกดเพย์ยันโยมเจจุมขณีตายืงน้อมขณีสปีทองเยี่ยมปันโตตำนาตมุกเตียนจังคนในจิมเรียบจูนยันโยมต่างอ้อไอบานหรือยะเพย์ได้ยืงในเซซาลเมียนชีวิตนั้นปรังไพรสางสิ่งใดละอคุณโทเพียบสระสายสบายในขนมอำเภอจิบนตึกจัดเมตตาสับปะโทจะมาเรียนปัญญานะโยมนะอันนั้นจิตรวบสมบัติขังขนมได้โรคติงเหมือนบาในห้อยจีมูลฐานในสิ่งใดสกเตียงปัจจุบันเตียงขนมปะระโลกใบยืนรีรีสบายเมียนต่ำเนะต่ำนองละอรูเรียเรียเตะดอสิกได้สลายเอาเขี้ยตัววิ่งตัวเมาเหมือนกุ้มเหมือนกุ้นเมียนคันเตยเมียนอัดทนเมียนกาเลือกเลงวิสราตื่นหายยืดบานเพียบตะเจาะตะจุ่มตะหลับมาวิ่งนั่นยันยมนะเนี่ยครับขมิ้งสมัยตรมตาประลองบัดลุกทะเลก็ไอสำหรับลวนบานนะรอบเมียนลืมปอดเมียนยังไงเบอร์เหมือนจังเต้ใบบะขูซาก็ไอสำหรับลวนได้เราคลาสเตอร์สำหรับปุ่นปุ่นคุณไอให้สำหรับคุณไอติดก็เมียนเอ้ยยังบานดังปีตื่นในยิบมาปมใบไซน์เนี่ยมาชั่นนำนะได้ดาวสลับตั้งโดยสากาสำหรับคุณไอไอพี่เฉินในการสำหรับคุณนั่งการเลยอยู่จนปีอายุดับรั้มเติมมาภัยบุ๋มบุญชั่นนำพี่เฉินจังขนมยุบไว้นึ่งไปชมมุกคลังนึ่งกาสำหรับคุณจัดจองสำหรับคุณนึ่งให้เจ็ดสับใบพิโรยตามเตะบอกกาสกิบลุกกาเนปเตะไกรครอนึ่งปเตะกบุงอภิวัตปเตะได้อภิวัตคลังกรมเงินกาสำหรับคุณจะได้ดินเนปเตะจุปนเนกระไรขังทบูนึ่งก็กำรัดในกาสำหรับคุณนึ่งเฉินโดยสัตว์สัมปีการงี้สุพิษชีวิตนั่งเฉินไปปัจจัยจิตตื้อการนั่งสตรอกยืงเนี่ยแต่สตรอกไกรกรอจีเชียงสตรอกเนี่ยเมียนให้พี่เฉินเมียนเรื่องใบแต่นอมวิธีสะใบได้เกี่ยสำหรับล้วนยัยนี่แม่นใบปังหายเพลอถ้าเอาตื้อสำหรับล้วนตามวิธีสานาได้นะก่อนในจีปวดเมียนใบบองโอนยืงบานดังต่างอ่ะคนนี้ให้ยังจุยคาปีสมาจิกรูซานะได้เมียนบ่มนองจองสำหรับคุณหรือก็คาปีครุนไอแต่ใบกลมอ้อยแถะโจดอกมรดหนังที่มุ้ยคือพอทนำปุ๋ลจีกันในเจสได้นึกสกธรรมะพอได้รถเจ้าให้โกนตึมกาบานมาขายตีขายให้โตชัดดอกแล้วให้เล็บทนำปุ๋ลสำหรับคุณให้เวมันสลับโยตเปตตอนปนดอลเปิลครูธนะปีนาคลายังเกิดมือมาได้เล็บนำปูดอกครูธนะดอลปีนาเด็ดโกนได้ใบดอกมาได้นักวิทย์ปูปีมาได้นั่งติดเตี้ยได้เชี่ยเรื่องมวยกู้อ้อยหน่อยทอมมาตะดอนที่เปตตอนให้เคยเรื่องนึกสงเวกขนมจัดนะถ้าสถานอภิเพลย์จัดบอกมนุษย์นั่งวิไอจุ่มรุ่นตะจัดเลยไอเกิดควาเลยต้องอ๋อไอ้สำหรับคุณสมบัติโกนงาตึมมาคายปีคายนั้นก็สกจัดแต่เจ้าได้อันนั้นยังเธอประหยัดนั้นที่มุ้ยคือทำปุ๋ยที่ปีคือจองก่อสำหรับคนให้หนึ่งที่ใบเพอกับเพลิง
បើនៅសហរដ្ឋអាមេរិកសម្បូររឿងកំភ្លើងពពោះកំភ្លើងគេមានតាមផ្ទះហើយគេមានសិទ្ធិទិញកំភ្លើងទុកនៅផ្ទះដល់អញ្ចឹងខឹងជួនកាលទៅបាញ់សិស្សសាលាងាប់អស់មួយថ្នាក់អញ្ចឹងហើយបានបាញ់ខ្លួនឯងក្រោយអញ្ចឹងទៅហើយភាគច្រើនអ្នកដែលជំរុញដល់ថ្នាក់សម្រាប់ខ្លួនឯងហ្នឹងមានរឿងពីរធំធំគឺទី1បញ្ហាធ្លាក់ទឹកចិត្តភាសាអង់គ្លេសហៅ depression ជំងឺធ្លាក់ទឹកចិត្តបាត់បង់មនុស្សជាទីស្រឡាញ់រស់ស៊ីខាតជាពាក់លុយគេគិតអីមិនចេញអញ្ចឹងទៅវាស្មុគវាស្មៃវា stress ច្រើនពេករកផ្លូវចេញនឹងរួចពុំស្លាប់ទៅហើយនឹងមួយទៀតរឿងយើងគួរឲ្យពិចារណាទាំងអស់គ្នាមូលហេតុនេះស្មើយកមកពីហ៊ូអង្គការសុខភាពពិភពលោកគេមួយទៀតគឺការប្រើប្រាស់គ្រឿងស្រវឹងហើយនឹងគ្រឿងញៀនខ្លាំងពេកក៏ជាមូលហេតុដែលនាំឲ្យបាត់បង់បញ្ញាញៀនសតិបញ្ញាហើយរហូតដល់ពេលខ្លះជំរុញឲ្យមានការសម្លាប់ខ្លួននឹងទៅទៀតនេះជាសេចក្តីផ្ដើមនៃការពិភាក្សានិយាយពីការសម្លាប់ខ្លួនអញ្ចឹងយើងវគ្គទី2យើងនឹងបានពិភាក្សាលម្អិតអញ្ចឹងយើងសិក្សាបន្តពីរឿងថាមូលហេតុអីដែលនាំឲ្យមនុស្សសម្រេចចិត្តសម្លាប់ខ្លួនតាមពិតទៅយើងឆ្លងជីវិតទាំងអស់គ្នាណាមែនទេឆ្លងខ្លួនឯងណាឆ្លងខ្លួនឯងណាប៉ុន្តែបើយើងមានរឿងអីធ្ងន់ធ្ងរណាដែលរុញឲ្យមនុស្សនឹងសម្រេចចិត្តថាលែងចង់រស់ទៅទៀតក្នុងអត្ថបទដែលបានបង្ហាញហ្នឹងគឺជំងឺធ្លាក់ទឹកចិត្តដោយបូនសៃលើកមកមិញហ្នឹងដែលជាកត្តាចម្បងជំរុញឲ្យមានការសម្លាប់ខ្លួនហើយជំងឺធ្លាក់ទឹកចិត្តហ្នឹងវាអាចកើតមកពីរឿងបែកបាក់បាត់បង់ទំនាក់ទំនងក្នុងគ្រួសារជាកត្តាមួយសំខាន់ណាស់បើឧទាហរណ៍ថាប្តីប្រពន្ធឈ្លោះគ្នាដល់រហូតដល់ថ្នាក់លែងលះអីហ្នឹងអាហ្នឹងធ្ងន់មែនតើហើយជាទូទៅអ្នកដែលរងគ្រោះភាគច្រើនសឹងតែមួយជាពីរគឺស្ត្រីស្ត្រីមានឱកាសទទួលជំងឺបាក់ទឹកចិត្តនឹងច្រើនជាងគេហើយរវាងស្ត្រីនិងបុរសការសម្លាប់ខ្លួនខុសគ្នាបន្តិចស្ត្រីនៅចេះបង្ហោះឃើញប្រហែលថ្ងៃមុនមានសារដាក់លេបថ្នាំលេបអីហ្នឹងមែនទេនៅក្នុង Facebook ហ្នឹងណាស្ត្រីភាគច្រើនមុននឹងសម្លាប់ខ្លួនអញ្ចឹងនៅរៀងតែម្អែតែម្អូនប្រាប់ថាត្រូវតែមកវិញបងឯងបើមិនមកវិញខ្ញុំសម្លាប់ខ្លួនអីអញ្ចឹងណាប៉ិនប្រុសវិញអត់ទេប្រុសវិញបើថាត្រូវទៅទៅបណ្ដោយហើយអានឹងពិបាកដែលជារឿងមួយគួរឲ្យចាប់អារម្មណ៍ទាំងអស់គ្នាឥឡូវថ្មចង់បានបាត់ពិសោធន៍បងអូនវិញមានបងអូនណាក្លាហានអាចនិយាយពីរឿងជាក់ស្ដែងនៅក្នុងជីវិតហើយហើយតើបងអូនអាចធ្វើម៉េចដើម្បីអាចរួចផុតអំពីស្ថានភាពដែលចង់សម្រាប់ខ្លួននឹងសូមអញ្ជើញបងបាទកណាសូមស្វាគមន៍បងកូនដឹកកូននឹងវិធីការនេះយារុំកណាមានវិបត្តិមួយរឿងកោសានិងស្នេហាគឺស្នេហារបស់ខ្ញុំឆ្លងគ្នាជាង2ឆ្នាំមកហើយប៉ុន្តែគ្រួសារកណាគ្រោះកូនគេអ្នកមានម៉ាក់អត់មានលទ្ធផលអស់ឡើងគ្នាពួកអីគាត់អត់មានសមត្ថភាពហើយខ្ញុំក៏ចិត្តរបស់ខ្ញុំក៏ចង់សម្លាប់ខ្លួនប៉ុន្តែខ្ញុំគិតយូរយូរទៅម៉ាក់ខំបកាប់មកខ្ញុំអត់អាចធ្វើអញ្ចឹងទេខ្ញុំត្រូវតែតបស្នងដល់គាត់វិញចាអរគុណបងអូនចុះបងក៏បែកបងក៏បែកគ្នាទៅចាសូមសរសើរបងអូនដែលនិយាយចេញមករួចណារឿងមួយដែលអ្នកសម្រេចចិត្តសម្រាប់ខ្លួននឹងរឿងដែលបាត់ផ្លូវខ្លួនឯងថាអញឈប់ប្រាប់អាណារឿងរបស់អញគ្មានអាណាជួយបានអត់និយាយអានឹងសម្រេចចិត្តសម្រាប់ខ្លួនហើយបើអ្នកនឹងចេះហ៊ាននិយាយចេញមកក្រៅអត់អីទេហេតុអីបាននិយាយចេញមកក្រៅបែរជាអាចរួចខ្លួនវិញដឹងទេហេតុអីបានអាចរួចខ្លួនវិញមកពីអ្នកដតីបានដឹងអ្នកដតីបានដឹងគេអាចរកវិធីសាស្ត្រជួយបានប៉ុន្តែបើអ្នកនឹងស្ងាត់ស្ងាត់យើងធ្វើមិនដឹងអ្នកដតីមិត្តភ័ក្តិឬក៏បងប្អូនក្នុងគ្រួសារនឹងធ្វើមិនដឹងអញ្ចឹងកត្តាដែលនាំឲ្យមានចិត្តចង់សម្រាប់ខ្លួននឹងស្មារតីរៀបរាប់ឡើងវិញបន្តិចជំងឺធ្លាក់ទឹកចិត្ត
ការប្រើប្រាស់គ្រឿងញៀនគ្រឿងស្រវឹងខ្លាំងក៏អាចនាំឲ្យរឿងបញ្ហាហិរញ្ញវត្ថុក្នុងគ្រួសារជាពាក់លុយគេវ៉ាន់កគេទាពីមុខពីក្រោយអាហ្នឹងក៏នាំឲ្យមានបញ្ហាដែរអឺបញ្ហាទំនាស់ក្នុងគ្រួសារប្តីប្រពន្ធជំងឺឈឺយូរពេកឈឺយូរពេកឃើញបងប្អូនមានធ្លាប់ឃើញយាយចាស់មួយដែលគាត់ឈឺយូរពេកគាត់សម្រេចចិត្តកុំឲ្យពិបាកគេគាត់ធ្វើម៉េចទេមានឃើញទេមានឃើញទេគាត់ចងកសម្រាប់ខ្លួនទៅឯជំងឺហ្នឹងក៏អាចធ្វើឲ្យមនុស្សសម្រេចចិត្តសម្រាប់ខ្លួនដែរឬក៏ចំលោះនៅក្នុងកន្លែងធ្វើការកន្លែងណាខ្លាំងពេកអឺមានអ្នកណាម្នាក់ធ្វើបាបចិត្តយើងខ្លាំងពេកក៏អាចធ្វើឲ្យយើងធ្វើឲ្យយើងមានចិត្តចង់សម្រាប់ខ្លួនដែរឬក៏ភាពឯកាក៏ជាកត្តានាំឲ្យមានបំណងចង់ឯកឲ្យចង់សម្រាប់ខ្លួនដែរចឹងបានតំណាក់តំណងក្នុងសង្គមនឹងសំខាន់បងប្អូនចាំមើលទាំងអស់គ្នាប្រសិនបើអ្នកណារៀងដូចថាសង្កូតសង្កាត់នៅចូលពីផ្ទះចេញពីផ្ទះទៅធ្វើការចេញពីផ្ទះទៅការមកផ្ទះបិទកន្ទប់ស្ងាត់និយាយអត់និយាយរកពីណាហ្នឹងកុំស្ដីកុំបន្ទោសកុំថាឲ្យគ្នាជួនកាលគ្នាមានវិបត្តិហើយយើងអត់ដឹងហើយយើងទៅថាឲ្យគ្នាទៀតបន្ទុកធ្ងន់លើគ្នាឯងអីរឿងយល់ខុសភាគច្រើនអ្នកខ្លះខ្ញុំកាលភាពឃើញអ្នកខ្លះទៅឃើញគ្នាប្រហោះ Facebook ថាងខ្ញុំនឹងសម្រាប់ខ្លួនអីអីអីអញ្ចឹងហើយស្រាប់តែយើងនឹងខមមិនតទៅវិញតែអាងាប់ឲ្យឆាប់ទៅអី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 អញ្ចឹងទៅតាអានឹងជារឿងមួយដែលមិនល្អទេអឺវាជារឿងមួយជំរុញឲ្យអ្នកនឹងលិចលួងកាន់តែច្រើនអឺរឿងផ្នែកគំនិតខុសដែលយើងគិតអំពីអ្នកសម្រាប់ខ្លួននឹងមានដូចជាអឺអាអ្នកនិយាយថាចង់ងាប់នោះវាមិនងាប់ទេអត់ទេថ្ងៃណាមួយអាចនឹងងាប់បើសិនបើយើងមិនបានជួយអញ្ចឹងណាទី2អ្នកនិយាយថារឿងអញចង់ងាប់នោះសម្រាប់មនុស្សឈួតទេតែពិតគ្នាមិនឈួតទេប៉ុន្តែគ្នាមិនអីគ្នាទៅរកផ្លូវដោះស្រាយអត់ចាញ់អញ្ចឹងមានតែស្លាប់មួយឯងហើយអ្នកខ្លះទៀតយល់ថាអើយបើវាចង់ងាប់ខាត់មិនខ្មិចក៏ខាត់មិនបានទេវារកផ្លូវងាប់ទៅឲ្យឃើញណាបើយើងមិនជួយវាអាចងាប់ទៅបាននឹងប៉ុន្តែថាបើយើងអាចជួយតន់អានឹងអឺយើងអាចនឹងជួយជីវិតមនុស្សម្នាក់នឹងបានអានឹងទើបយើងធ្វើឲ្យជីវិតនឹងរៀងស្រាលវាមិនធ្ងន់រហូតដល់ថ្នាក់មានចិត្តចង់សម្រាប់ខ្លួនណែហើយយើងចាំដល់វគ្គចុងក្រោយមានសំណួរអីចាំយើងពិភាក្សាគ្នាទៀតណាសូមស្វែងគំរិគុណអឺកណាចង់សួរថាពេលដែលកណាដើរទៅឃើញបុរសម្នាក់ចង់សម្រាប់ខ្លួនតើកណាគូហាមគេដូចម្ដេចដោយវិធីណាធ្វើយ៉ាងម៉េចក្នុងករណីបើសិនជាដឹងថាមានឬក៏ស្គាល់អ្នកណាម្នាក់ចង់សម្រាប់ខ្លួនបាទចាអរគុណបងអូនព្រះជគុណបាទបើយើងជាសាច់ញាតិអាហ្នឹងយើងងាយនឹងអាចតំណាក់តំណងសួរនាំរឿងមូលហេតុហើយបើអ្នកហ្នឹងមានបំណងចង់សម្រាប់ខ្លួនហើយបានជួបមនុស្សអញ្ចឹងអាហ្នឹងចាត់ទុកថាគ្នាមានសំណាងមិនទាន់អស់ជីវិតណាប៉ុន្តែអ្នកដែលមានធ្លាប់ចង់សម្រាប់ខ្លួនហើយថ្ងៃក្រោយអាចទៅទៀតអញ្ចឹងយើងប្រយ័ត្នប្រយែងអញ្ចឹងបានគេឲ្យមានវិធីការពារបើឧទាហរណ៍ថាអ្នកនឹងមានបំណងចង់សម្រាប់ខ្លួនគេមិនឲ្យមានកំភ្លើងគេមិនឲ្យមានកំបាត់អីនៅក្នុងនៅក្បែរដៃក្បែរជើងទេណាហើយគេត្រូវការឲ្យមានសមាជិកគ្រួសារនឹងមានតំណាក់តំណងល្អជាមួយនឹងបុគ្គលនឹងហើយឧស្សាហ៍នាំអ្នកនឹងទៅនេះទៅនោះដើម្បីបដូរបរិយាកាសកុំឲ្យអាប់អួរនៅក្នុងកន្ទប់ឬក៏កន្លែងណាមួយហើយប្រសិនបើអ្នកនឹងមានទំនួលខុសត្រូវខ្ពស់ក៏ត្រូវតែកាត់បន្ថយអាការទំនួលខុសត្រូវក្នុងការងារឬក៏ក្នុងគ្រួសារនឹងដែរបើគ្នាធ្ងន់ពេកគ្នារែកមិនរួចអានឹងត្រូវដួលអូតូម៉ាទិកដែរអញ្ចឹងបើថាការងារនឹងវាទំហំធ្ងន់ពេកឲ្យគាត់ដាក់ចុះហើយឲ្យគាត់ស្រាលឲ្យគាត់ធូរឲ្យគាត់ស្បាយឲ្យគាត់មានពេលដើរលេងគាត់មានពេលសម្រាកមានពេលគេងលក់ហើយត្រូវមានវិធីសាស្ត្រឧទាហរណ៍ថាកន្លែងដែលមានកម្មវិធីធ្វើសមាធិកន្លែងមានកម្មវិធីរៀនការអប់រំចិត្តសិក្ខាសាលាអំពីសុខភាពផ្លូវចិត្តឧស្សាហ៍នាំគាត់ទៅប្រាប់គាត់ទៅឬក៏ទៅជាមួយគាត់អាហ្នឹងដើម្បីបន្ធូរបន្ថយសម្ពាធតាមផ្លូវចិត្តហ្នឹង
ហើយអានឹងវាត្រូវការធ្វើជាប្រចាំខ្ញុំគណនថាភាពធ្លាប់ជួបអ្នកដែលមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរសូម្បីមួយរយៈពេលដែលខ្ញុំគណនថាទៅសហរដ្ឋអាមេរិកនឹងអ្នកនៅក្នុងក៏មានវិបត្តិធ្ងន់ធ្ងរដែរហើយគាត់លេបថ្នាំជំនួយគូក្បាលនោះក៏ច្រើនប៉ុន្តែដែលថាអាថ្នាំនោះជួយពីខាងក្រៅបងប្អូននៅចាំមួយទៀតត្រូវមានកម្លាំងមួយពីខាងក្នុងសម្រាប់ជួយព្យាបាលគាត់ថាស្ដាប់ធម៌អប់រំចិត្តការធ្វើសមាធិធ្វើចិត្តឲ្យស្ងប់នឹងជួយជំរុញព្យាបាលពីខាងក្នុងមកវិញចឹងសំខាន់ណាស់ដូចជាសម័យព្រះសម្មាសម្ពុទ្ធមានភិក្ខុមកព្រះអង្គមកបួសនឹងមិនមែនចង់មកបួសដើម្បីរៀនសូត្រធម៌អាយទេមកបួសនឹងដោយសារស្រឡាញ់ព្រះព្រៃព្រះស្អាតពេកដល់ចឹងមួយថ្ងៃមួយថ្ងៃមកអង្គុយតែមើលមុខព្រះដល់ថ្ងៃមួយព្រះអង្គស្ដីឲ្យបដ ாய் ថាអូយមកមើលស្អីរូបអាក្រក់សិតតារបស់មិនស្អាតឈាមស្អីខ្ទុះអីអីទាំងអស់ហ្នឹងណែចេញកុំនៅអង្គុយមើលហ្នឹងមានបានប្រយោជន៍អីដេញដល់បដិញទៅមិនអីដល់ពេលប្រពុតបដិញចិត្តមិនអីពីខោហ្នឹងអន់ចិត្តហ្មងថាអញមកបួសដើម្បីមកមើលព្រះដល់ព្រះមិនឲ្យមើលគ្មានន័យអីទេជីវិតហ្នឹងរត់ទៅចូលក្នុងព្រៃរកសម្រាប់ខ្លួនបណ្ដោយពេលដែលចេញពីព្រះទៅហ្នឹងដាច់អាឡ័យពីព្រះហើយលែងមានអាឡ័យចង់ជួបមើលមុខព្រះអីទៀតហ្នឹងគឺថាដាច់ភឹងហ่ะដល់តែពេលទៅនោះមានចិត្តតែចង់សម្រាប់ខ្លួនមួយឯងដល់ពេលមានចិត្តចង់សម្រាប់ខ្លួនមួយបានប្រពុតទៅលួងលោមភិក្ខុហ្នឹងមកវិញចុងក្រោយភិក្ខុហ្នឹងបានត្រឡប់មកវិញមកអញ្ចឹងអ្នកហ្នឹងចង់ទៅសម្រាប់ខ្លួនប៉ុន្តែមានមនុស្សម្នាក់ទៀតទៅលួងលោមទៅក្បែរទៅស្វែងយល់ពីចិត្តគំនិតរបស់អ្នកហ្នឹងអាចស្ទូចអ្នកហ្នឹងលែងឲ្យសម្រាប់ខ្លួនវិញអញ្ចឹងអ្នកនៅក្បែរហ្នឹងសំខាន់មែនទែនប៉ុន្តែមានបញ្ហាមួយនៅក្នុងគ្រួសារខ្ញុំកណាត់ថាភាពធ្លាប់ជួបប្រទះជាក់ស្ដែងមនុស្សម្នាក់ហ្នឹងមានវិបត្តិក្នុងចិត្តហើយអ្នកនៅជុំវិញខ្លួនហ្នឹងអត់ដឹងថាអ្នកហ្នឹងមានវិបត្តិទេហើយចេះតែប្រឆាំងជាមួយអ្នកហ្នឹងជាពិសេសម្ដាយម្ដាយគាត់មានវិបត្តិផ្លូវចិត្តហើយគាត់ឆេវឆាវហើយគាត់លំងលំងជាមួយកូនដល់ពេលកូនអត់ដឹងមិនទេកូនអត់ដឹងកូនអត់ដឹងឌឺដងដាក់ម្ដាយវិញដល់ពេលអ្នកដែលប្របាក់ពីណាគេប្របាក់ម្ដាយហើយប្របាក់ពីណាមួយទៀតបាក់កូនខ្លួនឯងហ្នឹងឯងឆ្លោះគ្នាមួម៉ៅដាក់គ្នាឆុងឆាំងដាក់គ្នាជាប្រចាំទៅហើយអាត្មាមកជួបអាត្មាអាត្មាប្រាប់ថាអាត្មាមិនអាចជួយញោមបានទេតលតែពីណាអាចជួយញោមបានពីណាគេកូនត្រូវហៅកូននឹងមកចូលរួមយល់ដឹងអំពីស្ថានភាពផ្លូវចិត្តរបស់ម្ដាយនឹងហើយបើសិនជារឿងនឹងកើតឡើងរវាងប្ដីប្រពន្ធឧទាហរណ៍ថាប្រពន្ធមានបញ្ហាមិនអាចព្យាបាលតែប្រពន្ធបានទេត្រូវធ្វើម៉េចឯងត្រូវហៅពីណាមកព្យាបាលដែរមកស្វាមីនឹងមកក្បែរគ្នាស្វែងយល់ថាឥឡូវស្ថានភាពផ្លូវចិត្តរបស់ភរិយាកម្រិតនេះហើយត្រូវការការជួយទំនុកបំរុងពីអ្នកចិត្តខាងជាពិសេសស្វាមីហ្នឹងអាហ្នឹងគេហៅបើភាសាបច្ចេកទេសនៅក្នុងពេទ្យទេគេហៅ family therapy មានន័យថាហៅជាក្រុមគ្រួសារមកដើម្បីជួយព្យាបាលអ្នកហ្នឹងឬក៏បើសិនជាទំនាស់ហ្នឹងកើតឡើងដោយសារភរិយាស្វាមីទេត្រូវហៅទាំងពីរមកព្យាបាលគេហៅ couple therapy មានន័យថាព្យាបាលជាលក្ខណៈប្តីប្រពន្ធទាំងពីរអ្នកទើបអាចជួយស្ថានភាពផ្លូវចិត្តរបស់ស្ត្រីនិងភរិយានឹងបានអញ្ចឹងសំខាន់ណាស់អ្នកនៅជុំវិញខ្លួននឹងអាចមានលទ្ធភាពជួយជាសរុបមកវិញយ៉ាងហោចណាស់ក៏បាននៅក្បែរ1ទី2អាចស្ដាប់រឿងទី3បើគាត់ចង់ឲ្យយើងជួយយើងអាចជួយនាំគាត់ទៅណេះទៅនោះទៅដើរទៅលេងនៅក្បែរគាត់ហើយមួយចំណុចទៀតកុំឲ្យមានថ្នាំពឹសកុំឲ្យមានកំភ្លើងកុំឲ្យមានកបិតអីនៅក្បែរគាត់ដែលគាត់អាចងាយនឹងសម្លាប់ខ្លួនបានហើយមួយចំណុចដែលយើងអាចជួយបានខ្លាំងមែនទែនក្នុងនាមជាសាច់ញាតិគឺភាពកក់ក្ដៅគឺការទៅអើទៅលើមទៅសួរទៅនាំទៅជួយផ្លូវចិត្តអាហ្នឹងជារឿងមួយដែលអាចធ្វើឲ្យស្ថានភាពផ្លូវចិត្តអ្នកហ្នឹងបានប្រសើរហើយមួយចំណុចទៀតចុងក្រោយបញ្ចប់គឺនាំគាត់ឲ្យចេះស្ដាប់ធម៌អប់រំចិត្តទៅជួបលោកគ្រូពេទ្យផ្នែកចិត្តសាស្ត្រធ្វើសមាធិស្វែងយល់អំពីបញ្ហាជីវិតឡើងចុះធម្មតាពន្យល់ណែនាំគាត់ឲ្យបានគាត់ទទួលស្គ